ជំរាបសួរបងប្អូនទាំងអស់គ្នាហើយសូមស្វាគមន៍មកកាន់ Channel YouTube របស់ខ្ញុំជាបន្តទៀតបាទ OK អញ្ចឹងសំណួរវីដេអូនេះខ្ញុំសូមធ្វើការឆ្លើយតបទៅកាន់សំណួររបស់គ្នាយើងជាបន្តទៀតបាទ OK អញ្ចឹងការសួរសំណួររបស់គ្នាយើង គឺវាបានជួយច្រើនមែនទែនតាក់ទងជាមួយនឹងចំណេះដឹងគេហៅថាចំណេះដឹងថ្មីទៅកាន់បងប្អូនទាំងអស់គ្នាមានន័យថានៅពេលដែលគ្នាយើងម្នាក់សួរអញ្ចឹងវាជាចំណេះដឹងមួយទៅកាន់អ្នកផ្សេងទៀតជាច្រើនដែលគាត់មិនបានដឹងហើយគាត់បានដឹងអំពីគេហៅថាគន្លឹះខ្លីៗក៏ដូចជាចំណុចសំខាន់សំខាន់អំពីសំណួរដែលគ្នាយើងបានសួរបាទ OK អញ្ចឹងយើងឃើញទាំងអស់គ្នាហើយសំណួរដែលគាត់បានសួរគាត់សួរថាលោកគ្រូតើយើងចុចត្រង់ចំណុចណាទើបចេញ option ខាងស្ដាំបាទអញ្ចឹងសំណួរនេះគឺវាតាក់ទងជាមួយនឹង camera raw បាទវាតាក់ទងជាមួយនឹងការបើកពណ៌ហើយតាក់ទងជាមួយនឹង camera raw តែម្ដងណាបាទ OK អញ្ចឹងជា default បើន័យថានៅពេលដែលបងប្អូនធ្វើការ install នៅកម្មវិធី Adobe Photoshop ឡើងគឺវាមិនទាន់មានគេហៅថា option ខាងស្ដាំនឹងទេអញ្ចឹងណាបាទអញ្ចឹងឥឡូវឧទាហរណ៍នៅពេលដែលខ្ញុំបើកហើយ version ថ្មីតែម្ដងគឺ CC 2021ណាបាទនេះ Adobe Photoshop 2021គឺវាអត់មានអីទាំងអស់មិនវាថ្មីណាបាទឥឡូវខ្ញុំតេស្តបងប្អូនមើលជាក់ស្ដែងតែម្ដង OK ឥឡូវយើងបើកមកបាទ OK បាទនេះយើងបានរូបបែបនេះណាបាទឥឡូវខ្ញុំទាញយករូបនេះមួយជាការបង្ហាញជូនបងប្អូនទាំងអស់គ្នាឬក៏ខ្ញុំយករូបផ្សេងក៏បានដែរបាទ OK ឥឡូវខ្ញុំត្រូវរូបភាពផ្សេងដើម្បីជាការឧទាហរណ៍បងប្អូនមើលបាទ OK ឥឡូវយើងយករូបភាពផ្សេងមួយមកដើម្បីបង្ហាញជូនបាទ OK ឥឡូវខ្ញុំយករូបភាពនេះមួយណាបាទនេះបងប្អូនចាំមើលណាបាទបានប៉ុណ្នេះអញ្ចឹងនៅពេលដែលយើងទាញចូលគឺវាអត់មាន action ឬក៏វាអត់មានហើយសកម្មភាពអីបង្ហាញឲ្យយើងឃើញនៅផ្នែកខាងស្ដាំហ្នឹងទេគឺយើងឃើញតែផ្នែកខាងនេះគឺជា default ធម្មតាបាទឃើញទេបាទអញ្ចឹងវាចេញមកធម្មតាអញ្ចឹងឯងដោយសារអីដោយសារយើងអត់បានចូលទៅកំណត់នៅក្នុង setting របស់ហើយកម្មវិធី Photoshop បាទឃើញទេបាទអញ្ចឹងគឺយើងបើករូបមកគឺវាចេញធម្មតាគឺវាមិនទាមទារអីទេបាទអញ្ចឹងវាត្រូវនឹងសំណួរដែលបងគាត់សួរមកកាន់ខ្ញុំគឺថាមិនយើងចុចត្រង់ចំណុចណាទើបចេញ option ខាងស្ដាំបាទត្រង់នេះគឺខ្ញុំហៅថា option ខាងស្ដាំបាទគេហៅថា option ខាងស្ដាំដែលវាមានផ្ទុកជាមួយនឹងការកែពណ៌ពន្លឺអីផ្សេងៗគឺវាស្ថិតនៅត្រង់ចំណុចហ្នឹងបាទ OK អញ្ចឹងខ្ញុំបិទរូបភាពមួយចោលហើយខ្ញុំនឹងធ្វើការកំណត់ទៅលើ setting មួយចំនួនអញ្ចឹងនៅពេលដែលយើងធ្វើការបើករូបភាពនឹងម្ដងទៀតវានឹងទាមទារឬក៏វានឹងបង្ហាញ option នៅផ្នែកខាងស្ដាំនឹងជាមិនខានទេបាទ OK ឥឡូវខ្ញុំបិទរូបភាពនឹងចោលហើយខ្ញុំសូមធ្វើការកំណត់ setting ដើម្បីចូលបានគឺបងប្អូនអាចចូលទៅកាន់ edit preference ហើយ tile បាទឬក៏បងប្អូនប្រើប្រាស់នៅ shortcut key គឺចុចនៅ control អក្សរ K បាទ control អក្សរ K អញ្ចឹងបានប៉ុណ្នេះគឺបងប្អូនចូលទៅកាន់ពាក្យថា file handling នេះបាទ file handling ទៅកាន់កន្លែង camera raw នោះបាទនេះអញ្ចឹងយើងចុចលើនឹងមួយមកនេះអញ្ចឹងបានប្រព័ន្ធនេះគឺបងប្អូនចូលទៅកាន់ពាក្យថា file handling បាទអញ្ចឹង file handling ហើយយើងមើលត្រង់ចំណុចនេះនេះបាទ JPEG អញ្ចឹងយើងបដូរទៅ automatic បាទ automatically open all supported JPG file បាទនេះបាទហើយទីតាំងទី2គឺយើងយកនេះបាទត្រង់ចំណុចកណ្ដាលឡើងមក automatically open TIFF with setting បាទប៉ុណ្នេះមកគឺយើងចុចនៅប៊ូតុង OK បាទហើយខ្ញុំ OK មកអញ្ចឹងខ្ញុំទាញរូបនឹងដដែលចូលវានឹងបង្ហាញនៅ option ខាងស្ដាំយើងឃើញជាមិនខាន OK ឥឡូវខ្ញុំបើកមកវានឹងខុសប្លែកពីការបើកបង្ហាញបងប្អូនលើកទី1ណាបាទ OK ឥឡូវខ្ញុំបើកមកវានឹងទាមទារជាមិនខានវានឹងបង្ហាញផ្ទាំងមួយឃើញទេបងប្អូននេះបាទនេះគឺជាអឺគេហៅថាដែលបងគាត់សួរហ្នឹងបាទ option ខាងស្ដាំគឺវាបង្ហាញបែបហ្នឹងណាបាទអញ្ចឹងវាបង្ហាញមកវាមាន color វាមានពណ៌អីផ្សេងៗគឺអាចធ្វើការកែតាមនឹងបានទេបាទនេះបាទឃើញទេបាទកាត់ផ្សែងកាត់អីគឺតទៅជាមួយពន្លឺឡើងចុះអីគឺយើងអាចហើយមានទាំងអស់ហើយដោយសារយើងបើកទៅលើ setting មុននឹងមិញនឹងឯងបាទ OK អញ្ចឹងអ្វីយើងគួរដឹងបន្តទៀតយើងត្រូវកំណត់ណាបាទ OK។ OK យើងចុចទៅកាន់ពាក្យថាកន្លែងនេះមកនេះបាទកន្លែងនេះគឺបើសិនជាបងប្អូនចូលមកកន្លែង space បើសិនជាបងប្អូនជាទូទៅគឺបើសិនជាវាមិនឈរទៅនៅត្រង់ឈ្មោះថានេះឈ្មោះនឹងទេគឺជាទូទៅវាអាចឈរនៅត្រង់កន្លែងនេះជា default ណាបាទអើយ Adobe RGB នេះបាទ1998តែបើសិនជាវាឈរបែបនេះគឺបងប្អូន select យកពាក្យថា sRGB បាទនេះត្រង់កន្លែងនេះមកហើយយើងកន្លែងនេះគឺវាជា default ទេអត់ជាបញ្ហាទេបាទ resolution គឺយើងយកប៉ុណ្នេះដូចគ្នាអត់អីទេហើយយើងចុចដល់ប៊ូតុង OK ទី1ទី2យើងមើលត្រង់ខាងនេះបាទ save បាទយើងមើលពិនិត្យទៅលើទីតាំងនឹងដែរកន្លែងនេះគឺយើងអាចរើសយកទាំងអស់មកគឺ10ដក12បាទបាទជាទូទៅវាអាចឈរនៅត្រង់កន្លែងនេះហើយបាទ8ដល់9ណាជា default ណាបាទដោយសារនេះខ្ញុំបានធ្វើការសាកល្បងសិតហើយមួយសារអញ្ចឹងវាជាប់ពីកម្មវិធីចាស់មកហើយយើងយក10 10 12យ៉ាងមកហើយទីតាំងកន្លែងនេះជាទូទៅគឺបើសិនជាវាអត់ឈរនៅលើឈ្មោះ JPG ទាំងទេគឺយើងធ្វើម៉េចយើង select យកវាបានប៉ុណ្នេះមកបាទនេះទី2បាទអញ្ចឹងទី3បន្តទៀតទាក់ទងនឹង file extension ជា default ប្រហែលជាវាឈរទៅលើកន្លែងនេះ .dng នេះជា default ណាប៉ុន្តែបើសិនជាបងប្អូនឃើញវានៅជា DNG អញ្ចឹងគឺបងប្អូនធ្វើការផ្លាស់ប្ដូរវាមកជា .jpg អញ្ចឹងវិញមកណាបាទនេះគឺត្រូវស្តង់ដានៃការកែរូបរបស់យើងហើយបាទ ឆ្នេះគឺវាមានជា default វាគឺ8 bit ប៉ុណ្ណឹងហើយយើងអត់ធ្វើអីផ្សេងទេគឺយើង set setting វាប៉ុណ្ណឹងបានហើយគឺយើងចុចនៅប៊ូតុង save ជាការស្រេចណាបាទ OK អញ្ចឹងប៉ុណ្ណឹងហើយគឺបងធ្វើការសន្មតថាយើងកែប៉ុណ្ណឹង OK គឺយើងធ្វើការពាក្យថា done មកគឺវា save យើង automatic ហើយណាបាទ OK អញ្ចឹងសង្ឃឹមថាម្ចាស់សំណួរទាន់អ្វីដែលខ្ញុំបានបង្ហាញបាទ OK អញ្ចឹងខ្ញុំសូមបញ្ជាក់ឡើងវិញម្ដងទៀតហើយ option ខាងស្ដាំចេញបានលុះត្រាតែយើងចូលទៅកំណត់នៅ setting ដែលខ្ញុំបានបង្ហាញមុនហ្នឹងអញ្ចឹងយើងអាចចូលតាមរយៈ edit preference ថៃទៅយើងអាចផ្លាស់ប្ដូរបានហើយឬក៏ shortcut key control អក្សរ K បាទនៅពេលយើងធ្វើការកំណត់បែបនោះវានឹងចេញផ្ទាំងខាងស្ដាំឬក៏ចេញកាមេរ៉ាឲ្យយើងហើយជាន័យរួមអាម៉ាត់មកគឺនៃចំគឺអឺហេតុអីបានវាអត់បង្ហាញកាមេរ៉ា raw ឲ្យយើងនឹងសម្រាប់ជានៃស្តង់ដាររបស់កម្មវិធីហ្នឹងណាបាទប៉ុន្តែដោយសារនៅក្នុងវីដេអូដែលខ្ញុំបានបង្រៀនហ្នឹងគឺខ្ញុំហៅថា option ខាងស្ដាំអញ្ចឹងនៅពេលដែលហើយបងដែលជាម្ចាស់សំណួរគាត់ឃើញអញ្ចឹងគាត់សួរត្រឡប់មកកាន់ខ្ញុំវិញបែបនេះបាទ OK អញ្ចឹងនៃ full គឺហេតុអីបានវាអត់បង្ហាញកាមេរ៉ារបស់យើងអញ្ចឹងបាទ OK អញ្ចឹងជាសរុបរួមធ្វើម៉េចបងប្អូនត្រូវទៅបើកចូលទៅបើកនៅ setting គឺវាបានហើយណាបាទ OK អញ្ចឹងនៅពេលដែលបងប្អូនចង់បាត់វិញគឺបងប្អូនចូលទៅកាន់ setting ដដែលមកយើងដកវាកន្លែងលើ disable ទាំងពីរមកគឺវាចេញធម្មតាវិញហើយណាបាទ OK អញ្ចឹងខ្ញុំមិនតែប៉ុណ្្នឹងទេអញ្ចឹងសម្រាប់បងប្អូនអ្នកដែលថ្មីថ្មីសូមកុំភ្លេចជួយចុច Subscribe ក៏ដូចជាសញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូរបស់ខ្ញុំថ្មីជាបន្តទៀតបាទ OK អញ្ចឹងយើងនឹងជួបគ្នានៅវីដេអូថ្មីៗជាបន្តទៀតសូមអរគុណសូមជម្រាបលាបាទ។